ោយអបអសាទរស្រាបៀវឌ្ឍនៈបន្តឈ្នះពានរង្វាន់បញ្ជាក់គុណភាពអន្តរជាតិ3ឆ្នាំជាប់ជាប់គ្នាពិសាដោយការទទួលខុសត្រូវស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃពិសាដោយការទទួលខុសត្រូវអបអសាទរស្រាបៀក្រត់បន្តឈ្នះពានរង្វាន់បញ្ជាក់គុណភាពអន្តរជាតិ3ឆ្នាំជាប់ជាប់គ្នាពិសាដោយការទទួលខុសត្រូវអបអររាល់ថ្ងៃវឌ្ឍនៈឡាហ្គារ៉េពិសានៃការទទួលខុសត្រូវ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវសូមស្វាគមន៍មកកាន់កម្មវិធី The Boss of Cambodiaជិះសួរតែបីអ្នកសុខសប្បាយទេទេបាទជិះសួរបាទជិះសួរបាទសុខសប្បាយទីកោពីរអ្នកមកអីបាទអូថ្ងៃនេះកិត្តិយសមែនតើបានបងទាំង3ចូលរួមជាមួយកម្មវិធី The World Song Cambodia របស់យើងអញ្ចឹងបងអារម្មណ៍យ៉ាងណាដែរបងលីម៉ាចូលរួមថ្ងៃនេះអូថ្ងៃនេះបងមានអារម្មណ៍ថារំភើបបុកពោះហើយខ្លាចបាទខ្លាចគិតថាអ្នកណាគេដែរនឹងមកនៅខាងក្រោយជាងបងគិតថាអាចនឹងសងសាចាស់ហ្នឹងឯងសុំតសងសាខ្ញុំក៏មានចំណេះដឹងជាមួយបងអត់ទេមិនសាមិនសាលួយលាក់អឺបិទអីមនុស្សចាស់ផងវិញសុខសប្បាយអូនអូសុខសប្បាយអូនគាត់ថាអ្នកណាគេនឹងចូលរួមមកក្រុមជាងដែរប្រហែលជាក្រាស់ហើយមើលទៅព្រោះរសារអីប្រុសដូចគ្នាណាអូប្រុសដូចគ្នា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 ក៏មានក្រាស់គ្នាទៅខ្លះៗទៅទៅទៅយើងប្រកាន់អីចឹងត្រូវត្រូវត្រូវគ្រូសាវិតទេក្រាស់ហើយទីគ្រូសាវិតទេបាទគ្រូសាវិតទេអូយចាំអោយយកវាគ្រូសាចាំដាក់គ្នាចន់រលចន់រលអឺសុសរាបាទខ្ញុំក៏ទំតន់ណាតិចទៀតអូខេបងសរាបាទអូយស្អាតណាស់ខាងជប់យូរបងឥឡូវតែពីខអាមកយើងអត់ដាក់មកជប់គ្នាសោះធៀធៀមកចាក់មកចាក់បងបងគេថាមិនអោយឈរកន្លែងស្កុតហើយទម្លាក់មេក្រូបងចេះគេនេះគេថាអ្នកណាគេនឹងចូលរួមជាមួយបងដែរដូចបិទភ្នែកអញ្ចឹងបាទដូចបិទភ្នែកណោះបាទអង្កត់ស្លុកគេថាមនុស្សស្ទឹកស្ទឹកនៅចិត្តបងប្រហែលតែអាចនឹងចូលរួមនៅខាងក្រោយជាងដឹងមិនមែនដាក់ពីមកទៅมันអាចជិះបងដាហ្វីជិះអាចដាច់ហាធម្មតាយើងនៅផ្ទះជាមួយគ្នាយើងដឹងសុខទុក្ខគ្នានៅតែមួយគ្នាតែដាច់ជួបមុខគ្នាសោះអត់ដាច់អាចតែជួបជួបសោះហ្មងហើយកម្មវិធីហ្នឹងចង់និយាយថាលក្ខណៈមួយចង់និយាយរៀបរីឡាក់បងរីឡាក់រីឡាក់តោះតោះអត់មានកាត់ទេអូតបានតបានទៅអត់អីងងងងយកស្កត់បិទផ្ត់ទេអត់ទេបងវិញអូងងងបងនិយាយទេដឹងតែដាក់គេជាប់ខ្លះខ្ញុំឃើញបងឯងហត់ចាំប្របសួរថាខ្ញុំចង់និយាយអត់ខ្ញុំមិនចង់ទេតែខ្ញុំឃើញបងឯងហត់គ្នាបងឯងស្លេចឯងនៅបានប្រហែលឆ្នាំទៀតមើលលេខដាក់ពីបន្តបានបងបងអត់គាត់បាត់ឯងគាត់លក្ខណៈមកផ្ចាច់ហ្មងអីហ្នឹងចាំឥឡូវបងត្រូវសួរបន្តទៀតម្ដងទៀតរឿងអានឯងសួរហើយឬក៏មិនមិនសួរបងយកចឹងមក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 បងញ៉ាប់តែឥឡូវមិនជិះចាំលីមឡើងឡើងលើអត់កម្មវិធីយើងងាយងាយសួរសួរអរគុណស្រីទាំងអស់គ្នាជំរាបសួរបងចម្រុងនៅតោះជំរាបសួរបងចម្រងអ្នកមួយបងជំរាបសួរបងជំរាបសួរហ្មងអីអានេះធានានេះបានណាជំរាបសួរពីនេះតាបាទទៅនេះចុះទៅចុះបានបានអូខេលីម៉ាឥឡូវបងចង់សួរណៃថាតើមានសង្ស័យពីណាគេពីទីមកអាចមកសប្រាយយើងអូចំពោះខ្ញុំមានការសង្ស័យច្រើនបងបាទសង្ស័យ8 10អ្នកសង្ស័យច្រើនខ្លាំងបំផុតដល់3អ្នកបាទ top 3លោកគិរីទី2មង្គលទី3អឺវិរតវិរតបាទក្រុមមួយយើងហ្នឹងឯងក្រុមបាទក្រុមមួយគ្នាក្រុមបាទតាត់ហ្នឹងឯងបាទបាទអីគេអឺក្រុមបងងារអភេទទៅសុំជួយយកប៉មមួយចានមកប៉មខ្លែប៉មដល់អកហើយដល់អកហើយវាជួយជួយយកប៉មឲ្យគាត់មកចានអូន
យើងលេងកម្មអីលេងមែនទេបងហើយគឺសំរោះលោកអើយបងមូលីងឯងបងបែកដែតស្ដាប់រឿងនីតិអត់វាអត់មានខ្លៃទៅមានអារម្មណ៍គឺសំរោះដែតស្ដាប់រឿងនីតិអត់កាលពីព្រៃនីអើយមានយាយថ្មភេទី3ម្នាក់បានកាន់ពងចូលមកហើយបានសួរទៅកាន់នាងស្នូវាយថាស្នូវាយលីម៉ាអាយចង់ហូបពងស្នូលីម៉ាអូអូដល់ហើយអូយចុះវិសបលអើយចុះលេងនិយាយលេងយីមែនអូយមកទួយទៅមែនទៅតិចដែរតិចជើងបងមែនតាអត់ចេញតុងឯងគោះគោះនេះឡើយបាទផនមកលេងងាប់មនុស្សអីខ្លាចពំអត់ខ្លាចទេអត់ខ្លាចទេកុំតាមានអារម្មណ៍ថាអូយមើលគ្នាប្រឹងបងគ្នាប្រឹងចង់ខ្យល់គោបាទទៅបីជិះបងឈរនឹងមែនតែយើងនឹងជួយកែរក្សាពំនៅលើក្រោយបងអូយមើលបងសើមើលពំនេះមើលតិចដែរសេបឯងសេបមែនណាយីមែនយីតាមត្រង់ណាឥឡូវចង់សួរតិចមូលហេតុអីបានមានបានតែជាមានអារម្មណ៍ពំឲ្យស្រីវឲ្យដល់លោះណាតិចឯងជាជើងឲ្យបាច់ញើចុះខ្ញុំអកាលពីទូចហ្នឹងម៉ាក់គាត់ចិត្តផ្លែឈើហ្នឹងណាអើទៅខ្ញុំគាត់លឺសូរកបិតចិត្តហ្នឹងមានអារម្មណ៍ព្រឺសបស្រាវខ្ញាដល់ពេលខាងដល់ធៀបអូខៀមទៀតបាទអូខាងទៀតទៅទៅធ្វើឲ្យខ្ញុំអត់ចូលចិត្តដល់ហើយអូហើយឃើញទៅដោយសារវាចិត្តទៅធ្វើឲ្យជ័យដៃបងអើយអានសកាសកាទៅមិញអូខេមើលទៅជួបជាមួយនឹងការទូទាជាបន្តខ្ញុំមកសូមអរគុណដល់មកចាប់បឋមកម្មវិធីផ្នែកមុខដែរសូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដើមសុបាយជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro គឺជាក្រាស់ Beer ទឹកខ្មៅប្រណិតរួមបញ្ចូលនេះទៅសែនដំបងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងដើម្បីភាពឥតខ្ចោះតាមបច្ចេកវិទ្យាថ្មីចុងក្រោយមានពុផុហ្វមតូចៗកំហាប់ខាប់និងមានគ្រីមពុះថ្នោតផ្នែកខាងលើយ៉ាងក្រាស់ខុសប្លែកពីស្រាបៀទូទៅធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនិងឆ្ងាញ់ចោះមាត់ Class A Dragon Nitro អស់តែជាមុននឹងកោះគម្របដើម្បីទទួលយករសជាតិដ៏សម្បូរបែប Dragon B ផ្ដើមសបាយជាមួយ Dragon សូមពិសារដល់ការទទួលខុសត្រូវសូមអរគុណដល់វឌ្ឍនៈ Premium Light ផលិតឡើងពីស្រូវសលៃសុទ្ធមានកម្រិតកាឡូរីទាបត្រឹមតែ96កាឡូរីមានក្លិនប្រហើររសជាតិស្រស់សុទន់ផ្ដល់ឲ្យអារម្មណ៍កាន់តែស្រស់ស្រាយនិងធ្វើឲ្យការជួបជុំរបស់អ្នកកាន់តែរីករាយបានយូរវឌ្ឍនៈ Premium Light សុទន់ស្រស់ស្រាយទាំងអស់គ្នាសូមពិសារដល់ការទទួលខុសត្រូវអបអរសាទរទាំងអស់គ្នាស្រះបីវឌ្ឍនៈបន្តឈ្មោះមេដាយមាសបញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់គ្នាពីស្ថាប័ន Mon Selection ឆ្នាំ2022 2023និងឆ្នាំ2024អបអរសាទរវឌ្ឍនៈ Premium B បានជាប់ក្នុងបេក្ខភាពស្រាបៀរល្អផ្ដាច់គេទូទាំងពិភពលោកក្នុងចំណោមស្រាបៀរកំពូលទាំង5 Top 5ដែលត្រូវបានជ្រើសរើសសម្រាប់ពានរង្វាន់ Prize of the Jury 2024នៃស្ថាប័ន Mon Selection ដែលជាពានរង្វាន់ដ៏អស្ចារ្យបំផុតជានិមិត្តសញ្ញានៃភាពឥតខ្ចោះចម្រាញ់យកផលិតផលស្រាបៀរតែ5ម៉ាកសញ្ញាប៉ុណ្ណោះក្នុងចំណោមម៉ាកសញ្ញារាប់រយទូទាំងពិភពលោកដែលបានដាក់ស្នើទៅស្ថាប័ន Mon Selection ក្នុងឆ្នាំ2024ពិសារនៃការទទួលខុសត្រូវត្រង់ចិនដែលជួបធំចិនសុំតែនឹងបានគាត់លេងច្រើនហើយក៏ចិត្តរឿងនងណាអីគេណាទៅជិះទៅ